បាទបងប្អូនឥឡូវខ្ញុំបានអឺកាន់ផ្លែប៉េសហ្នឹងនេះផ្លែប៉េសដែលសុនឧខុងអឺឡើងទៅឋានលើលួចបេះលួចបេះពីអឺអីផ្លែប៉េសរបស់អឺប្អិនណាអានេះផ្លែប៉េសនេះមកដល់ដៃខ្ញុំហើយអានេះមិនមែននេះណាបងប្អូនមិនមែនខ្លាញ់ខ្លាយទេណាមិនមែនរបស់ជ័រណាញ៉ាំបានពិតពិត100%បាទផ្លែប៉េសណា ហិតទៀតហឹមឈ្ងុយឈ្ងុយមែនតើឈ្ងុយមែនតើហ្មងបងខ្លួនវាឈ្ងុយក៏អូបឈួលហ្មងអូបលើកទី1ហ៎បងប្អូនបានកាន់ផ្លែប៉េសបាទចិនគាត់ឲ្យបាទហើយបងប្អូនត្រូវការកាមេរ៉ាទូរស័ព្ទកុំព្យូទ័រ tablet MacBook iPhone iPad បាទបងប្អូនកុំភ្លេចតាក់ទងមកកាន់សាលីបងប្អូនបាទនេះកុំភ្លេចតាក់ទងមកបងប្អូនមានបញ្ហាចម្ងល់អីបងប្អូនអឺអឺ chat មកអឺរីករាយឆ្លើយតបទៅកាន់បងប្អូន24ម៉ោងបាទចង់ដឹងតម្លៃកាមេរ៉ាតម្លៃអីផ្សេងផ្សេងទូរស័ព្ទកាមេរ៉ាកុំព្យូទ័របាទបងប្អូនតាក់ទងមករីករាយឆ្លើយតបបងប្អូនបាទឥឡូវយើងមកមើលផ្លែប៉េសយើងម្ដងនេះអត់ដាច់ចិត្តញ៉ាំទេបងប្អូនបាទអត់ដាច់ចិត្តញ៉ាំវាទី1វាស្អាតទី2យើងអត់ដែលឃើញហើយទី3វាក្អូបក្អូបមែនទែនក្អូបបាទក្អូបមែនទែនចឹងបងប្អូនត្រូវការទូរស័ព្ទកាមេរ៉ា iPad MacBook tablet កុំព្យូទ័របងប្អូនកុំភ្លេចតាក់ទងមកកាន់សលីបាទអរគុណច្រើនបងប្អូនអរគ្នាជួបគ្នាវីដេអូក្រោយ។